បាទគុនហើយលើនេះយើងមកតាមដាននៅព័ត៌មានពាក់តងទៅនឹងប្រមុខការទូតកម្ពុជាបានលើកទឹកចិត្តឲ្យពង្រឹងបន្ថែមតំណែងដំណងនឹងកិច្ចសហប្រតិបត្តិការកម្ពុជាអ៊ីតាលី។ឯកឧត្តមអបនាយករដ្ឋមន្ត្រីប្រាក់សខុនរដ្ឋមន្ត្រីកាបរ៉េតនៃសាធារណរដ្ឋអន្តរជាតិបានគូបញ្ជាក់ពីសារៈសំខាន់នៃតំណែងដំណងយូឡុងរវាងកម្ពុជានិងអ៊ីតាលី។ នឹងបានជំរុញលើកទឹកចិត្តឲ្យពង្រឹងនូវលើកកម្ពស់បំផុសទៀតដំណាក់ដំណងនិងកិច្ចសប្របត្តិការទ្វេភាគីនៅក្នុងឱកាសឯកឧត្តមលូរ៉េនโซកាលាន់ទីឯកការទូតអ៊ីតាលីប្រចាំកម្ពុជាមានវេសនាឋាននៅទីក្រុងបាងកកចូលជួបសំឡេងការគូសសមនឹងវិភេសាការការងារនៃទីស្តីការក្រសួងនៅថ្ងៃទី26ខែមេសាឆ្នាំ2022។បាទក្នុងក្របខ័ណ្ឌទ្វេភាគីឯកឧត្តមបណ្ឌិតរដ្ឋមន្ត្រីបានបញ្ជាក់ផ្ផ្សាជាថ្មី អរពីការអគុណជាជ្រៅជ្រៅរបស់កម្ពុជាចំពោះរដ្ឋាភិបាលអ៊ីតាលីដែលបានផ្តល់អំណោយវាក់សាំងអស្ចារ្យសេនីការចំនួន1លាន56ម៉ឺនដ ո សដល់កម្ពុជាហើយដែលត្រូវបានរៀបចំពិធីទទួលដោយផ្ទាល់ពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាកាលពីថ្ងៃទី15ខែឧសភាដែលជំនួយនេះបានបញ្ញាញពីសហគមន៍ពិភពជាសកលក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 ។ ក្នុង ਸਮ រតីសាមគ្គីភាពជាសកលនេះអាដាមប៉ានយោបាយរដ្ឋមន្ត្រីបានបញ្ជាក់ថាកាពីពេលកន្លងមកកម្ពុជាបានអនុញ្ញាតឲ្យនាវាទិសចរទៅវេស្តឺដាំដែលត្រូវបានបដិសេធការចុះចតដោយប្រទេសមួយចំនួន ចូលចាត់នៅកម្ពុជាអន្តរជាតិក្រមព្រះសីនុបានផ្ដល់ចំនួនវ៉ាក់សាំងនិងគ្រឿងប្រែកាវិជ្ជសាសទៅប្រទេសមួយចំនួនរួមមានមីយ៉ាន់ម៉ាឡាវវៀតណាមនេប៉ាល់និងទីមោះកង្កាជាដើមនឹងបានបញ្ជូនកងកម្លាំងកម្ពុជាជាង8000នាក់ទៅចូលរួមក្នុងបេសកកម្មរកសន្តិភាពរបស់អង្គការសហប្រជាជាតិនៅប្រទេសមួយចំនួន អឺរ៉ុបនិងយូរ៉ូម៉េត្រីបានលើកឡើងពីកិច្ចសព្របត្តិការទ្វីបពីគីដល់លោកប្រសាទដែលបានស្ដែងឲ្យឃើញតាមរយៈការផ្លាស់ប្ដូរពាណិជ្ជកម្មនិងវត្ថុមាននៃផលិតផលនិងហាងអាហារលបិបិរបស់អ៊ីតាលីនៅក្នុងប្រទេសកម្ពុជាដោយបានកູ່បញ្ជាក់ថាបាទទោះបីស្ថិតក្នុងវិបាកនៃជំងឺ Covid-19 ក្តី ពាណិជ្ជកម្មអ្វីភាកីមានស្ថិរភាពល្អនិងបន្តកើនឡើងជាលំដាប់ព្រមទាំងបានលើកទឹកចិត្តឲ្យភាកីទាំងពីររីករោគម atschapp ាយប្រកបដោយប្រសិទ្ធភាពបញ្ចាំទីនដើម្បីជំរុញកំណើនទំហំពាណិជ្ជកម្មហើយដៅពាណិជ្ជរដ្ឋមន្ត្រីក៏បានស្នើអ៊ីតាលីវិនិច្ឆ័យពិចារណាឡើងវិញអំពីការយកពុនខ្ពស់លើការនាំចូលអង្កររបស់កម្ពុជា Adam ក៏បានថ្លែងអំណរគុណចំពោះអ៊ីតាលីផងដែរដែលបានផ្ដល់ជំនួយដល់កម្ពុជាក្នុងវិស័យបព្វធារក្រោមក្រອບខណ្ឌអញ្ញាត otoxic អប្សរាតាមរយៈការបណ្ដំបណ្ដាលអ្នកជំនាញអភិរក្សប្រាសាទបុរាណខ្មែរ ជាការឆ្លើយតបអាដាមអកេររតទូតបានកសិសាសាលចំពោះលັດធផលដល់លោកប្រសានៅក្នុងយុទ្ធនាការចាប់វាសាំងនៅកម្ពុជានៅតាមស្ថានទូតកម្ពុជាដែលបានចាប់វាសាំងដាច់ជាថ្លៃជូនដល់ជនជាតិអ៊ីតាលីដែលស្នាក់នៅក្នុងប្រទេសកម្ពុជាហើយនឹងការផ្ដល់នៅកិច្ចសហការដល់លោករបស់ក្រសួងកាបរទេសជូនចំពោះអាដាមក្នុងការបំពេញភារកិច្ចរបស់ខ្លួនក្នុងក្របខ័ណ្ឌអាស៊ាន ឯកឧត្តមប៉ានិយោរដ្ឋមន្ត្រីបានជម្រាបជូនឯដាមអកការទូតដោយត្រੂតត្រាស់ពីសកម្មភាពការនឹងការប្រជុំជាក់ស្ដែងនៅមីយ៉ាន់ម៉ាហើយនឹងលទ្ធផលនៃទស្សនកិច្ចលើកទី1របស់ឯដាមទៅកាន់ប្រទេសមីយ៉ាន់ម៉ាក្នុងនាមជាប្រេសិតពិសេសរបស់ប្រធានអាស៊ានស្ដីពីមីយ៉ាន់ម៉ាព្រមទាំងជំរឿនការងារនីពេបន្ទាប់សម្ដៅជំរុញការអនុវត្តការឯកភាពជាអត្តសញ្ញាណ5ចំណុចរបស់ថ្នាក់ដឹកនាំអាស៊ាន។ ក្រណការឧត្តមអាដាមអកតរដ្ឋទូតបានកសាងសរសើរចំពោះគិច្ចកិតខំប្រឹងប្រែងនិងកំណត់ប្ដួយផ្ដាមរបស់សម្ដេចឯកឧត្តមនាយករដ្ឋមន្ត្រីក្នុងនាមជាប្រធានអាស៊ាននៅពេលបច្ចុប្បន្ននឹងការខិតខំរបស់ឯកឧត្តមប៉ានាយករដ្ឋមន្ត្រីផ្ដាល់ក្នុងនាមជាប្រិសិទ្ធពិសេសក្នុងការរកដំណះស្រាយចំពោះវិបត្តិចាក់ស្រេះនៅមីយ៉ាន់ម៉ាព្រមទាំងសំដែងនៅក្តីសង្គមថាកម្ពុជានឹងទទួលបានលទ្ធផលប្រកបដោយផ្លែផ្កាចំពោះវិបត្តិមីយ៉ាន់ម៉ានេះពេលខាងមុខ អੈដាមអការរដ្ឋទូតក៏បានវិដំណ ্লাই គួចចម្ពោះការបដោតការយកចិត្តទុកដាក់របស់អੈដាមអបញ្ញយរដ្ឋមន្ត្រីលើបញ្ហាចៃចាយចំនួនមនុស្សស្ថលដល់ប្រជាជនមីយ៉ាន់ម៉ាអੈដាមបានថ្លែងអំណរគុណចំពោះកម្ពុជាផងដែរដែលបានគាំទ្រអ៊ីតាលីជាដៃគូសន្តិរីរបស់អាស៊ានអੈដាមអបញ្ញយរដ្ឋមន្ត្រីបានថ្លែងអំណរគុណចំពោះអ៊ីតាលីដែលបានផ្ដល់ជំនួយដល់មជ្ឈមណ្ឌលតំបន់អាស៊ានសម្រាប់សកម្មភាពមីន ហើយដែលជាការឆ្លើយតបអាដាមអាកែរដ្ឋទូតអះអាងជាថ្មីនឹងការបន្តគាំទ្រនិងជួយឧបត្ថម្ភរបស់ប្រទេសអ៊ីតាលីចំពោះមុនឆេមណ្ឌូនីដែលសម្រាប់កិច្ចសប្របត្តិការលើវេទិកាអន្តរជាតិនេះអាដាមអាកែរដ្ឋទូតបានជំរាបជូនអាដាមប៉ាននយោបាយរដ្ឋមន្ត្រីអំពីការដាក់បក្ខពិភពអ៊ីតាលីជាប្រទេសរៀបចំ World Expo 2030ប្រងទាំងស្នើសុំការគាំទ្រពីកម្ពុជា Adam ក៏បានអរគុណយ៉ាងជ្រាលជ្រៅចំពោះកម្ពុជាផងដែរដែលបានគាំទ្របច្ចេកទេសអ៊ីតាលីនៅក្នុងស្ថាប័នជំនាញផ្សេងផ្សេងរបស់ការសហប្រជាជាតិ។អារម្មណ៍ប៉ានិយោររដ្ឋមន្ត្រីនឹង Adam Akaratatoon ក៏បានផ្លាស់ប្តូរទស្សនៈគ្នាទៅវិញទៅមកផងដែរអំពីបញ្ញាតំបន់និងអន្តរជាតិសំខាន់ៗដែលកំពុងកើតមាន។